ខ្ញុំយល់ស្របជាមួយនៅលោកសុគៀតកាត់អង្គការរៀបចំការបោះឆ្នោតនេះវាអាចធ្វើបានមិនគួរឲ្យមានមន្ត្រីគណៈបកចូលរួមទេបាទនេះយើងបានតវ៉ាតាំងពីឆ្នាំ1990មុន98បោះឆ្នោត1993ម្លេះបាទនៅហើយបានមាន NGO មានអីទៅប៉ុន្តែវាមានចម្បុកចម្បល់ទៅរហូតដល់ក្រោយមកទៀតទៅក៏បែងចែកអីតាមបកតាមពួកហ្នឹងទៅបាទប៉ុន្តែវាគ្មានអ្វីល្អជាងអ្នកអាប៊ីតដែលមានពាក់ព័ន្ធនឹងគណៈកម្មាធិការនយោបាយទេបាទអ្នកដែលជួយគោជួបនោះមិនត្រូវមិនគួរសោះវាប៉ុន្តែជំរើសឆ្នាំ2000ក្រោយ2013 2014នោះដែលយើងជជែកនោះយើងថាឥឡូវបើរោមិនចឹងបានយ៉ាងខោចណាស់ក៏វាមានគណៈបកធំដែលមានអសនៈក្នុងសភានេះចូលរួមទៅហើយជួយមើលការងាររួមគ្នាទៅជួបខុសត្រូវរួមគ្នាទៅក៏វាបានព្រឹងបើដែរឆ្នាំ2017ហ្នឹងពេលបោះឆ្នោតគុំសង្កាត់ហ្នឹងដូច្នេះយើងនឹងរករូបមន្តខ្ញុំថារូបមន្តទី1គឺមិនគួរគណៈបកចូលរួមក្នុងនោះទេត្រូវដែលមានអ្នកឯករាជ្យអ្នកដែលមានសមត្ថភាពអ្នកដែលយើងអាចជឿទុកចិត្តបានដើម្បីទៅដឹកនាំពូជបងហ្នឹងហើយអត់ក៏រៀបចំឡើងវិញទៅតែតាមមន្ត្រីខេមន្ត្រីអីនោះស្ថាប័នមន្ត្រីតាក់នោះក៏ដកចេញទៅហើយដាក់ជាឥឡូវយើងមានអង្គការមិនមែនរដ្ឋាភិបាលច្រើនហើយដែលយើងគាត់ធ្វើច្រើនឆ្នាំហើយយើងឃើញអ្នកណាដែលជាមនុស្សត្រឹមត្រូវមនុស្សមានការបស្តោតមនុស្សមានសមត្ថភាពយើងឃើញច្រើនហើយមិនមែនដូចឆ្នាំ1993ទេយើងមនុស្សមកនឹងមកពីណាស់ស្បាននយោបាយខាងនោះក៏មកហ្នឹងមិនដឹងជាមកនោះដើម្បីអីដែរប៉ុន្តែឥឡូវវាយូរឆ្នាំទៅយើងមើលឃើញអស់តែមើលនយោបាយថោកទាបនយោបាយឆ្លៃឆ្នោនយោបាយពិតប្រកបនយោបាយជួយជំនួយនយោបាយអីយើងដឹងហ៎ណានៅបានប្រមាណឆ្នាំណាទៅយើងដឹងដូចនេះ NGO ដូចនេះខាងអង្គការមេរដ្ឋាភិបាលដូចនេះយើងឃើញមនុស្សល្អៗច្រើននេះឲ្យគេត្រឡប់មកស្រុកវិញមកដូចនេះខាងនោះត្រូវរត់ចោលប្រទេសខ្លួននោះបាទនៅកាណាដាទៅនៅក្រៅនោះអស់នោះប្រសិទ្ធិមនុស្សដែលជាឆ្លៃជាទីដែរប្រទេសកម្ពុជានេះជារបស់គេដែរអូខេមកវិញដើម្បីឲ្យគេមកចូលរួមទៅមករៀបចំក្នុងអង្គការរៀបចំការបោះឆ្នោតនេះទៅអានឹងបានទុំបីតែរឿងនេះហើយខ្ញុំនិយាយថាយើងទៅចង់ចរចាជាមួយគណៈបកប្រជាជនអានឹងយើងគាត់ថានិយាយថាដើម្បីឲ្យមានការរៀបរយការបោះឆ្នោតឲ្យត្រឹមត្រូវយើងនឹងមិនជំទាស់ទេបើមានការជជែកគ្នាដើម្បីកែលម្អគណៈកម្មការរៀបចំការបោះឆ្នោតនេះហើយក៏យើងក៏ធ្វើការជាមួយអង្គទូតដែរប្រទេសដែលគេមានឥទ្ធិពលខ្លាំងដែរដើម្បីនឹងជំរុញឲ្យមានដូចជាជប៉ុនឬជាអង្គការសហគមន៍អឺរ៉ុបដើម្បីឲ្យគេជួយព្រោះសហគមន៍អឺរ៉ុបជាប្រទេសមួយដែលដាក់លក្ខខណ្ឌខ្លាំងឆ្ងាយជាងគេបាទពីរឿងការជំនាញឲ្យមានការបោះឆ្នោតសេរីយុត្តិធម៌ណា